ជាអូក្នុងលោកមានអ្នកណាឥតខ្ញុំតែសំខាន់ចិត្តស្មងឲ្យគ្នាសន្យាមិនបងបងគ្នាទួងចាំងចូលរៀងខ្លួនពេលដល់អូនជារបងបងជីវិតបងរបស់ស្ងូរប្រសាសនាឲ្យគង់វង្សជានិរន្តរ៍តទៅជា